ត្រួតជាជាជនជាតិទីក្រុំយើងតាមការចិញ្ច່າຍដោយសារបដិមានចនសិនហួរនៅរាជសាលថ្ងៃអង្គារទី29ខែកញ្ញាឆ្នាំ2020បានបញ្ជាឲ្យដងថាសាធារ្យដំណាងរដ្ឋសហរដ្ឋអាមេរិកបានរៀបចំសំណាគញ្ចប់ថាវិការសង្គ្រោះទំហំ2.2ទ្រីលានដុល្លារសម្រាប់វិបត្តិ COVID-19 ជាធិបតីនៃសភាតំណាងរាសហតតរិក net ថ្ងៃច័ន្ទសប្តាហ៍នេះបានបញ្បង្ហាញពីកិច្ចចាប់ថវិការសង្គ្រោះបន្ទាន់ក្នុងទំហំទឹកប្រាក់រហូតដល់2.200លានដុល្លារអាមេរិកដើម្បីព្យាបាលលើសសេតវិមាននិងគណៈបកសាធរណរដ្ឋឲ្យឈានដល់កិច្ចប្រឹងប្រែងមុនការបោះឆ្នោតប្រធានធិបតីនៅក្នុងខែវិច្ឆិកានេះបាទតាមការចិញ្ចែងផ្សាយដោយសារព័ត៌មានចិនសិនហួរនៃរុស្ស៊ីថ្ងៃអង្គារទី29ខែកញ្ញាឆ្នាំ2020ប្រ ភ ens ភិទ្ធតំណាងរះលោកស្រី Nancy Pelosi កាលពីយប់ថ្ងៃច័ន្ទសប្តាហ៍នេះបានសរសេរលិខិតទៅកាន់សមាជិកសភាទាំងអស់នៃគណៈប្រជាធិបតេយ្យថាកញ្ចប់ថវិកា2.2ពាន់លានដុល្លារនេះនឹងផ្តល់ថនធានចាំបាច់បំផុតក្នុងការការពារជីវិតពលរដ្ឋអាមេរិកនិងលទ្ធិប្រជាធិបតេយ្យរបស់យើងសម្រាប់រយៈពេលប្រមាណខែខាងមុខវាក៏បានរួមបញ្ចូលទាំងថវិកាសង្គ្រោះសម្រាប់ស alaryen អាជីវកម្មខ្នាតតូចភូចនេធាន រងភិបជនមហាស្របអកាសយោនិងអ្នកដែលរងផលប៉ះពាល់ដតៃទៀតលុបពេលនេះរមមានទាំងភវិការជំនួយទំហំ436,000ដុល្លារដែលត្រូវផ្ដល់ទៅកាន់រត់និងមូលដ្ឋាននានាព្រមទាំងសាច់ប្រាក់ចំនួន1,200ដុល្លារបន្ថែមទៀតសម្រាប់ពលរដ្ឋអាមេរិកនឹងភវិការជំនួយប្រចាំសប្តាហ៍ដើម្បីទប់ទល់វិបត្តិមិនមានការងាកធ្វើរហូតដល់ខែមករាឆ្នាំក្រោយគួររំលឹកថាគណៈប្រជាធិបតេយ្យធ្លាប់ បានរៀបចំសំណើកញ្ចប់ថវិកាទំហំ3.4ពាន់លានដុល្លារម្ដងរួចទៅហើយការពីខែឧសភាកន្លងទៅប៉ុន្តែមិនបានទទួលការគាំទ្រពីគណៈបក្សសាធារណៈរដ្ឋនោះទេចំណែកឯកសមាជិកប្រសិទ្ធភាពនៃគណៈបក្សសាធារណៈរដ្ឋក៏បានដាក់សំណើនៅកញ្ចប់ថវិកាចំនួន1ពាន់លានជំនួសវិញការពីចុងខែកក្កដាកន្លងទៅផងដែរប៉ុន្តែនៅទៅទទួលបរាជ័យដូចគ្នានៅដើមខែកញ្ញាថ្មីថ្មីនេះលោកស្រី Pelosi បានទទូចថាបព្វប្រជាធិបតីមិនព្រមទទួលយកកញ្ចប់ធានាមួយដែលតម្លៃចំណុច2.2ពាន់លានដុល្លារនោះឡើយនៅជុំវិញបញ្ហាខាងលើលោកស្រី Pelosi បានគូសបញ្ជាក់ថាសមាជិកនៃគណៈបព្វប្រជាធិបតីបានធ្វើតាមការសន្យាក្នុងការសម្ដប់សម្រួលជាមួយស្មា្នាកញ្ចប់ធានាថ្មីនេះដែលចាំបាច់ដើម្បីដោះស្រាយបิបត្តិសុខភាពសាធារណៈនិងសេដ្ឋកិច្ចដល់ប្រជាពលរដ្ឋអាមេរិកកំពុងតែប្រឈមនៅចម្ពោះមុខស្មា្នា របស់គណៈបកប្រជាធិបតេយ្យបានផ្លាំងបន្ទោពីលោកស្រី Pelosi ទៅតែបានបញ្ حاب ថា លោកស្រីនិងរដ្ឋមន្ត្រីរដ្ឋាណការសហរដ្ឋអាមេរិកលោក Steven Mnuchin អាចនឹងមានឱកាសឈានដល់កិច្ចប្រំពៃពេញពួននិងកិច្ចចាប់ថាភិការសង្គ្រោះសម្រាប់វិបត្តិ Covid-19 កូបញ្ជាក់ថាថ្លែងក្នុងសភាអាមេរិកកាលពីថ្ងៃប្រហ័សសប្តាហ៍មុនលោក Mnuchin បានសង្កត់ធ្ងន់ថាកិច្ចចាប់ថាភិការសង្គ្រោះថ្មីនៅតែជារឿងចាំបាច់ឲ្យរដ្ឋាភិបាលបានត្រៀមខ្លួនរួចរាល់ដើម្បីឈានដល់កិច្ចប្រំពៃពេញជាមួយខាងសភាក្រោមការឯកភាព គណៈបកទាំង2ទោះជាយ៉ាងណាក៏ដោយសមាជិកព្រឹទ្ធសភាកណៈបកសាធារណរដ្ឋមួយចំនួននៅតែសម្ដែងការមិនពេញចិត្តឲ្យពួកគេមិនមានឆន្ទៈក្នុងការគ្រប់គ្រងកញ្ចប់ថវិកាណាមួយដែលមានទំហំលើពី1.5ពាន់លានដុល្លារនោះទេរដ្ឋប ocket ដល់ពេលនេះគេនៅមិនទាន់ដឹងច្បាស់ទេថាតើគណៈបកទាំង2អាចឈានដល់កិច្ចប្រឹងប្រែងលើកញ្ចប់ថវិកា COVID-19 មុនពេលបោះឆ្នោតឬក៏យ៉ាងណានោះទេ